ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើសាច់ជ្រូកផាត់ឬក៏សាច់បាក់យ៉ុងម្ហូបមួយមុខនេះគឺល្បីមែនទែននៅក្នុងប្រទេសយើងចំណែកឯតម្លៃផាន់វាវិញក៏ខ្ពស់គួរសមដែរជាទូទៅគឺយើងយកសាច់មួយមុខនេះទៅញ៉ាំជាមួយនឹងនំប៉័ងបាយបបរឬក៏បាយក្តាំងហើយសាច់បាក់យ៉ុងដែលខ្ញុំធ្វើនេះគឺមានរសជាតិឆ្ងាញ់ល្មមតែម្ដងមិនប្រៃពេកហើយក៏មិនផ្អែមពេកអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមអ្នកទាំងអស់គ្នាជួយ like និង share វីដេអូនេះផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតចានេះគឺជាគ្រឿងផ្សំសាច់ជ្រូកសាច់សុទ្ធនឹង500ក្រាមផ្កាច័ន្ទ5គ្រាប់អំបិល1ស្លាបព្រាបាយប៊ីចេង1ស្លាបព្រាកាហ្វេនិងស្ករស2ស្លាបព្រាបាយជាដំបូងគឺយើងត្រូវយកសាច់ជ្រូកនោះទៅលាងទឹកចេញឲ្យស្អាតរួចហើយយើងត្រូវជៀរខ្លាញ់និងស្បែកវាចេញបន្ទាប់មកទៀតគឺយើងត្រូវកាត់សាច់ជ្រូកនោះទៅជាដុំតូចៗឥឡូវនេះគឺសាច់ជ្រូកផុនយើងបានកាត់រួចរាល់ហើយអញ្ចឹងយើងត្រូវដាំទឹកកន្លះឆ្នាំងដើម្បីយកសាច់ជ្រូកនោះទៅដាក់ស្ងោរនៅពេលដែលទឹករបស់យើងពុះហើយគឺយើងដាក់ផ្កាច័ន្ទ2គ្រាប់នឹងចូលទៅហើយផ្កានេះបងប្អូនចង់ដាក់ក៏បានមិនដាក់ក៏បានបន្ទាប់មកទៀតគឺយើងត្រូវដាក់សាច់ជ្រូកដែលយើងបានកាត់ជាដុំតូចៗនឹងទៅដែររួចហើយត្រូវស្ងោរវាឲ្យឆ្អិនចាឥឡូវនេះគឺសាច់ជ្រូកផុនយើងបានឆ្អិនល្អហើយអញ្ចឹងគឺយើងត្រូវស្រង់វាចេញមកជំហានបន្ទាប់គឺយើងត្រូវយកសាច់ជ្រូកនេះទៅខម្ដងហើយដើម្បីងាយស្រួលក្នុងការខបងប្អូនគួរតែកាត់សាច់ជ្រូកនោះទៅជាដុំតូចៗជាងមុនតោះអញ្ចឹងយើងមកចាប់ផ្ដើមខទាំងអស់គ្នាជាដំបូងគឺយើងត្រូវដាក់សាច់ជ្រូកនឹងចូលទៅឬមួយក៏បងប្អូនអាចកំឡោចស្ករជាមុនសិនក៏បានដែរហើយចាំដាក់សាច់ជ្រូកចូលក៏ប៉ុន្តែវិធីនេះគឺងាយជាងអញ្ចឹងគឺដាក់សាច់ជ្រូកចូលទៅរួចហើយគឺយើងចាក់ទឹកហើយទឹកនេះគឺយើងចាក់ល្មមត្រឹមតែ1លិចសាច់នឹងតែប៉ុណ្ណោះកុំឲ្យចាក់ច្រើនពេករួចហើយគឺយើងត្រូវចាក់គ្រឿងផ្សំទាំងអស់ហ្នឹងចូលទៅអញ្ចឹងនេះគឺជាផ្កាច័ន្ទដែលនៅសល់គឺ3គ្រាប់អំបិលចំនួន1ស្លាបព្រាបាយស្ករសចំនួន2ស្លាបព្រាបាយឬមួយក៏បងប្អូនអាចប្រើជាស្ករត្នោតវិញក៏បានដែរគ្រាន់តែថារសជាតិស្ករសគឺឆ្ងាញ់ល្អជាងប៊ីចេង1ស្លាបព្រាកាហ្វេដាក់គ្រឿងផ្សំចូលរួចហើយគឺយើងត្រូវរំងាស់សាច់នោះរហូតដល់រីងទឹកចាឥឡូវនេះគឺទឹកផុនយើងឡើងខាប់បន្តិចហើយយើងត្រូវបន្តរំងាស់សាច់នេះរហូតដល់វាឡើងផុយនៅពេលដែលទឹករបស់យើងរីងជិតអស់ហើយគឺយើងត្រូវថែមទឹកហើយត្រូវរំងាស់បន្តទៀតអញ្ចឹងកន្លែងនេះគឺបងប្អូនអាចភ្លក់មើលបានប្រសិនបើវាសាបពេកបងប្អូនអាចថែមអំបិលបន្តិចទៅហើយបើសិនជាស្ទើរផ្អែមក៏អាចដាក់ថែមបន្តិចដែរ
ចាអញ្ចឹងគឺយើងត្រូវរំងាស់សាច់ហ្នឹងរហូតដល់សាច់វាឡើងបែកជាចំណិតតូចៗបែបនេះហើយក្នុងករណីដែលសាច់ផុនយើងអត់ទាន់ផុយហើយវារីងទឹកគឺយើងអាចថែមទឹកបានហើយមកដល់កន្លែងនេះគឺបងប្អូនអាចដកផ្កាច័ន្ទហ្នឹងចេញបានហើយចំពោះផ្កាច័ន្ទនេះដូចខ្ញុំនិយាយមុននឹងអញ្ចឹងចង់ដាក់ក៏បានមិនដាក់ក៏បានតែប្រសិនបើយើងដាក់វានឹងបង្កើនរសជាតិបន្ថែមបន្តិចទៀតសាច់ផុនយើងគឺបានផុយល្អហើយអញ្ចឹងបន្ទាប់មកទៀតគឺយើងត្រូវយកវាទៅបុកឲ្យចេញជាសរសៃស្ដើងសាច់ផុនយើងបានបុករួចរាល់ហើយអញ្ចឹងក្នុងករណីដែលវានៅសល់ដុំធំនៅក្នុងហ្នឹងគឺបងប្អូនអាចយកដៃបេះបន្ថែមបានជាចុងក្រោយគឺយើងត្រូវយកសាច់នេះមកលីងនៅលើខ្ទះរហូតដល់វាឡើងស្ងួតហើយឡើងក្រហមល្អពេលដែលយើងដាក់លីងនៅលើខ្ទះហ្នឹងគឺយើងប្រើភ្លើងតិចបានហើយបើសិនជាយើងប្រើភ្លើងខ្លាំងពេកវាអាចខ្លោចខាងក្រៅក៏ប៉ុន្តែខាងក្នុងនៅតែសើមដដែលអញ្ចឹងគឺយើងត្រូវបន្តកូរត្រឡប់បែបនេះរហូតដល់វាឡើងស្ងួតបានល្អចាឥឡូវនេះគឺសាច់ផាត់ផុនយើងបានឡើងក្រហមល្អហើយក៏ស្ងួតល្អដូចគ្នាដែរសូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅក្នុង Channel Soma Fun បានហើយអ្នកទាំងអស់គ្នាក៏អាចស្នើទៅកាន់ Soma Fun Channel នឹងដើម្បីធ្វើនៅមុខម្ហូបផ្សេងឬក៏បង្អែមផ្សេងទៀតក៏បានដែរអញ្ចឹងចាំជួបគ្នានៅវីដេអូបន្តទៀតជម្រាបលា